ហើយនឹងបន្តពង្រឹងកិច្ចសហការជាមួយអង្គការក្រៅរដ្ឋាភិបាលនិងសហគមន៍ជាតិនិងអន្តរជាតិដើម្បីជួយដល់ការអភិវឌ្ឍប្រទេសជាតិនិងបង្កើនសមត្ថភាពប្រកួតប្រជែងរបស់កម្ពុជាក្នុងឆាកអន្តរជាតិ សហព័ន្ធកីឡាប្រដាល់គុណខ្មែរបញ្ជាក់ថានឹងពិនិត្យនិងពង្រឹងចំណុចមួយចំនួនឡើងវិញបន្ទាប់ពីមហាជននិងអ្នកគាំទ្រគុណខ្មែរជាច្រើនបានរិះគន់ចំពោះការកាត់សេចក្តីរបស់អាជ្ញាកណ្ដាលក្នុងការប្រកួតកីឡាប្រដាល់គុណខ្មែរកាលពីថ្ងៃទី15មេសាឆ្នាំ2023នៅឯខេត្តសៀមរាបពោលគឺគូប្រកួតមិត្តភាពរវាងកីឡាករលេងកេងលឿងល្វីនិងកីឡាករថៃសាមីបេនចាមីននេះបើយោងតាមសេចក្តីប្រកាសព័ត៌មាន របស់សហព័ន្ធកីឡាប្រដាល់គុណខ្មែរតាមរយៈសេចក្តីប្រកាសព័ត៌មានសហព័ន្ធកីឡាប្រដាល់គុណខ្មែរថានឹងពង្រឹងលើបទបញ្ជាការប្រកួតឲ្យកាន់តែមានប្រសិទ្ធភាពនិងប្រកាសឲ្យបានច្បាស់លាស់នៅលក្ខខណ្ឌតិកៈក្នុងការប្រកួតចំនួនទឹកដល់កីឡាករកីឡាការិនីនិងមហាជនបានច្រៀងមិនតែប៉ុណ្ណោះសហព័ន្ធកីឡាប្រដាល់គុណខ្មែរបដិញ្ញាថានឹងពង្រឹងសមត្ថភាពរបស់អាជ្ញាកណ្ដាលព្រមទាំងចៅក្រមដឹកនាំការប្រកួតបន្ថែមទៀ
triêm lại cân nặng cho rùm ca bà cụt kỳ lan xì kém, nếp bê chạp chạp kháng mũng nỉ. Các bên chế ẩm bì ca bình nất nâng phụng rứng lơ châm nội mùi châm nôn nỉ bàn thua lớn, rồi bị xạ bọn kỳ lạ bà đào côn khmai bàn riệp chóm, cách bà chông bị xe mùi ca bị thường ngày thì đập râm bì mê xa bì bọn mà phải bày.